បាទនេះតែកធនេះចាក់ទៅផលតែម្ដងណាហ្នឹងបងគាត់ចាក់ណាបាទនេះរៀបចំបលែងនៅកន្លែងគាត់នេះបាទអរគុណបងច្រើនណាតំងរាប់ម៉ឺនកូនខ្ញុំដាក់នៅកន្លែងគាត់បាទនេះចាប់ដើមរាប់ដាក់នៅខ្លួនណាបាទនេះទីតាំងគាត់ហោស្អាតណាស់ស្អាតណាស់ធ្វើតង់មែនគាត់រៀបស្អាតដែរហើយទឹកហើយនឹងកផ្លោកតគួនហើយនេះគឺគាត់កាយឲ្យអស់ឥឡូវតគួនដោះព្រៀតពេញនឹងមើលត្រីនោះហើយដល់ចុងដាក់ព្រៀមនោះដល់ចុងបាទបាទរៀបចំស្អាតណាស់ណាបាទមកហាត់ពេញចោលអាសូឡាដាំមកទំហឹងទៀតនោះនៅកយបាទបាទនេះបងប្អូនឃើញហើយនៅក្នុងនេះបាទអញ្ចឹងបច្ចៈជូនបងប្រុសបងស្រីបន្ថែមបន្តិចបាទ